បាទបងនេះគឺក្មេងស្រីក្របង8នាក់នេះបាទឥឡូវនេះគឺត្រូវបានជាងមិញគេមកវាស់ស្អាវហើយបងបាទគឺប្រុស4ស្រី4បងស្អាវបាទឥឡូវនេះគឺវាស្រីក្រក្នុងចំណោមស្រីក្រក្នុងសាលាយើងជិតជាង400នាក់នេះគឺ8នាក់នេះត្រូវបានយកទៅរើសបាទក្នុងកញ្ចប់ថវិកាបងផ្ញើមកនេះគឺខ្ញុំបានឲ្យជាងគេមកវាស់មិញហើយបាទតិចទៀតនេះយើងឲ្យពួកគេលោអាវបងឲ្យលោអាវឲ្យជាងគេយកអាវមកលោហើយស្បែកជើងមកស្រាច់បងបាទដូច្នេះគឺសូមឲ្យបងសម្គាល់មើលក្មេងនេះគឺក្មេងក្រីក្រនៅភូមិប្រទេសខ្មែរហ្នឹងហើយបាទបាទអូលើកដៃទៅផ្ទះអ៊ំណាកូនណាបាទម្ចាស់ទៀនបាទបាទនេះថាយើងក្រីក្រហើយទទួលបានអ៊ំស្រីលោកបានជួយបាទបានជួយបាទបាទបាទអរគុណណាយើងឲ្យលោកអាវឲ្យលោកអាវបាទបាទបាទនេះគឺកៅអៅបងនេះកៅអៅជាងគេយកមកហើយឥឡូវយើងកំពុងតែត្រៀមរៀបចំប្រគល់ឲ្យវាគេបន្តិចទៀតបងណាបាទកៅអៅនឹងមានសម្រាប់កាមេរ៉ាគឺមានអាវមួយខោមួយហើយស្បែកជើងមកសម្រាប់បាទហើយកាមេរ៉ាក៏ចឹងដែរបងកាមេរ៉ាគឺបានអាវមួយសពុតមួយហើយស្បែកជើងមកសម្រាប់ដូចគ្នាបាទហើយថវិកាចំនួន2000រៀលម្នាក់បងនិយាយបាន2000រៀលក្នុងម្នាក់បងណាបាទនិយាយនេះបាទតាមពិតដូចចង់បានច្រើនដែរបងប៉ុន្តែស្បែកជើងវាថ្លៃបងស្បែកជើងមានអា3500មានអា4500មានអា76000បាទនេះវាតូចមានធំហ៎បងបើអញ្ចឹងទៅយើងពិបាកលៃបាទបាទលៃបាទសូមលោកគ្រូគុណបាទជួយគ្រូបាទយើងចែកហ្នឹងបាទណាបាទបាទសូមនេះលោកគ្រូជួយចែកទៅគ្រូបាទម្នាក់ម្ដងគឺបានន័យថាតែតាមឈ្មោះវាព្រោះមានឈ្មោះចឹងណាបាទឥឡូវណាក៏បានដាក់ទៅសំយើងយកហ្មងដងបាទបាទបាទទៅមិនលឿនពេកឲ្យខ្ញុំឲ្យគាត់មកមួយបាទមកជួយទៅមកមកទៀតជួនគីមបានជួនគីមជួនគីមទៀនបាទទៀនត្រីងៀតបាទបាទនឹកដើមមួយទៀតបាទបាទដឹងម្ចាស់ទៀនណាណាហ្នឹងណាទាំងអស់គ្នាហាបាទអ៊ំស្រីតូចសខុមណាមើលបាទគឺម្ចាស់ទៀននេះគឺផ្ញើមកណាហើយជំរាបពាក់នេះគឺសម្រាប់យើងស្លៀកពាក់រៀនផងទៅបុណ្យទៀនផងហើយចូលឆ្នាំផងណាគាត់ណាបាទឥឡូវនាំគ្នាផ្លាស់ខោអាវមកដើម្បីបង្ហាញថាយើងបានទទួលខោអាវនៅពីអ៊ំស្រីពីតាមរយៈគ្រូយុអីហើយណាឥឡូវจะផ្លាស់ខោអាវហើយពាក់គ្រូចង់ឃើញហើយចាំទទួលលុយពីលោកគ្រូបាទអញ្ចឹងត្រូវអត់ទៅត្រូវអត់ស្អាតអត់ស្រឡាញ់ទេស្រឡាញ់ហ៎បាទអេគូមកចូលរួមចែកដោយស្អាតបងនេះក៏គូនេះហ្នឹងមិនដែរស្អាតអត់ស្រឡាញ់ខោអាវដល់កូនស្រឡាញ់ហ៎ហ្នឹងហើយមកឥឡូវយើងជុំគ្នាដើម្បីទទួលយកប្រាក់ពីគ្រូណាបាទមកទិញមកក្រាមគ្រូក្នុងចំណោមទាំងអស់ហ្នឹងហ្នឹងហើយ បាទបងឥឡូវលៀបពាក់អ្វីបងអើយនេះដាក់ដៃចុះក្រោមមើលហ្នឹងហើយអញ្ចឹងទៅបង្ហាញរៀងសង្ហានេះមើលអត់វាខុសពីមុនមកមុនរៀងញៀកតិចដល់ឥឡូវដាក់តាទៅរៀងសង្ហាមកហ្មងនេះបាទហ្នឹងហើយ បាក់ខ្សែក្បាត់ បាទបាទបោកខ្សែក្បាត់ទេតែឥឡូវអីទេអត់បានខោទុំទុំទេបាទវិញនេះស្បែកជើងបងបានស្បែកជើងគ្រប់គ្នានេះបងនេះហើយសខ្លះសក្រហមខ្លះបៃតងខ្លះខៀវខ្លះបងហ្នឹងហើយបានគ្រប់គ្នាខែក្តៅផងបងហើយបានស្បែកជើងពាក់ដើរទៅផ្ទះទៅរៀនមករៀនហ្នឹងដើរលេងចូលឆ្នាំមកស្បែកជើងពាក់ណាបើប្រយ័ត្នប្រយែងឥឡូវចូលឆ្នាំឡើងលើវិហារឡើងលើសាលាឆាន់កាន់ទៅជាមួយផងយ៉ាត់ណាបានក្តៅណាស់ខែនេះអត់ស្បែកជើងណាបាទសូមនេះមើលគ្រូយើងជួយជាប់លុយ2000ទៅបាទគ្រូលុយបាទនៅខាងមុខណាឥឡូវនេះលុយបាន2000ម្នាក់ណាបងណាហ្នឹងហើយទួយកពីអ្នកគ្រូហ្នឹងណាអូយបានសេរីបានតែ2000ម្នាក់នេះបងអត់បានច្រើនទេតាមពិតចង់បាន3 4 5000ដែរបើសេរីវាអត់បានតាអត់បានយើងខំតឡើងចំនួនក្មេងនឹងឲ្យបាន8នាក់បាទព្រោះវាអត់ច្រើនណាបងអត់ច្រើនហ្នឹងទៅយើងបាក់បាទចង់បាន4000ម្នាក់ដែរបើដល់ឥឡូវវាអត់បាទឥឡូវយើងលើកដៃកាពះអរគុណអ៊ំយើងទៅហ្នឹងហើយហ្នឹងបាទអរគុណច្រើនណាកាពះដល់ម្ចាស់ទៀនណាមើលគ្រូសួរមើលម្ចាស់ទៀនឈ្មោះអីហ៎ឈ្មោះអីតាមម៉ាត់មើលចូលបាទម្ចាស់ទៀនអ៊ំចូលសខុមម្ចាស់ទៀនឈ្មោះអីអញ្ចឹងមកទៀនមើលម្ចាស់ទៀនឈ្មោះអីចូលសខុមអូខេឈ្មោះអីចូលសខុមចាស់ទៀននិយាយចូលសខុមណាចាស់ទៀនបាទបងអើយអត់ចេះនិយាយទេទៅឯណាទី1បងបាទឈ្មោះអីចូលសខុមបាទចាស់ទៀនឈ្មោះអីបាទចាស់ទៀនឈ្មោះអីបាទគុណសប្បាយអត់ទាំងអស់គ្នាបាទអរគុណច្រើនមកឥឡូវយើងទៅពាក់អោនមួយមកបាទអោនមកបាទអរគុណច្រើនបងបាទគឺអរគុណច្រើនណាស់បងដែលបានផ្ញើទានមកដល់ប្រមាណនេះហើយក្នុងនាមខ្ញុំជាគណៈនាយកលោកគ្រូគឺថ្លែងអំណរគុណចំពោះបងដែលជាការតែងតែជួយគ្រប់គ្រងបាទជួយដល់សាលាដល់វត្តបាទនេះគឺសូមអរគុណណាស់ចំពោះបងជាម្ចាស់ដើមទានហើយសូមឲ្យបងព្រមទាំងល្អំប្រុសបាទដែលលោកបានចាស់ជារៀនទៅហើយសូមឲ្យលោកនៅតែបន្តជំនាញយុវយូរហើយសូមបងស្រីជួយបាននៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយសូមឲ្យសុខភាពបងចេះតែជាសះស្បើយជំងឺទៀតទាំងអស់បាទសូមអរគុណបាទសូមជម្រាបលាបង។